វិធីសាស្ត្រសម្ញសម្ញដែលធ្វើឲ្យយើងអភិវឌ្ឍខ្លួនយើងឲ្យល្អប្រសើរមានវិធីសាស្ត្រសម្ញសម្ញ6យ៉ាងអឺខ្ញុំបណ្ដាអាត្មាភិបចង់ចែករំលែកដើម្បីបានជាកតិក្នុងការស្ដាប់និងការពិចារណាទាំងអស់គ្នាវិធីសាស្ត្រដែលសម្ញសម្ញនឹងគឺមានអឺ 6ដើម្បីអភិវឌ្ឍខ្លួនយើងឲ្យល្អប្រសើរឡើងទី1គឺស្វាកម្មនឹងការទទួលយកការផ្លាស់ប្ដូរស្វាកម្មគឺសម្ដៅទៅលើព្រមទទួលយកនៅអ្វីៗគ្រប់យ៉ាងណាដូចជាការទទួលយកនៅរឿងល្អនិងរឿងអាក្រក់ មិនមែនបាននេះថាយើងទទួលយកតែរឿងល្អទេដែលថាស្វាគមនឹងបាននេះថាល្អក៏ស្វាគមអាក្រក់ក៏យើងស្វាគមដែរប៉ុន្តែដើម្បីឲ្យមានការផ្លាស់ប្ដូរពីអ្វីដែលខ្លួនឯងជាទំលាប់អាក្រក់រាល់ថ្ងៃទទួលយកល្អនិងអាក្រក់យកមកថ្លឹងថ្លែងដែលរឿងរ៉ាវខ្លះយើងធ្វើទៅវាបានមកវិញផលអាក្រក់រឿងរ៉ាវណាធ្វើទៅរឿងរ៉ាវខ្លះធ្វើទៅបានមកផលល្អ ព្រោះតែយើងយកផលល្អអាក្រក់យកមកខាងខ្លាំងក្លៃដើម្បីផ្លាស់ប្ដូរចំណុចអវិជ្ជមានដែលកន្លងមកដែលយើងធ្លាប់បានជួបប្រទេសអញ្ចឹងយើងផ្លាស់ប្ដូរជាមួយនឹងអធិរាជប័ត្ររបស់យើងថ្មីមានការផ្លាស់ប្ដូរជាមួយនឹងអឺពាកសម្ដីឧទាហរណ៍ណាពាកសម្ដីយើងធ្លាប់និយាយទៅអាក្រក់និយាយទៅគេមិនសូវសប្បាយចិត្តជាមួយយើងគេក្តៅគំហាយជាមួយយើង អ៊ីចឹងយើងរៀនបដោពាកសម្ដីនិយាយទៅកាន់អ្នកតេដីដោយប្រើពាកណាមួយដែលនិយាយទៅគេស្ដាប់ហើយសបាយចិត្តហើយគេស្ដាប់ហើយរីករាយជាមួយយើងនឹងយើងស្វាគមន៍ហើយព្រមទទួលការផ្លាស់បដោទៅតាមកលៈទេសៈគ្មានអ្នកណាមកកែកុនយើងក្រៅពីខ្លួនយើងទេពិភពលោកមួយនេះអ្នកដែលអាចកែកុនយើងបានមានតែខ្លួនយើងតែប៉ុណ្ណោះអ្នកអាចកែកុន អឺពីពិភពលោកមួយដែលអាពួរទៅជាពិភពលោកដែលស្រស់ស្អាតហើយយើងព្រមទទួលស្វាកម្មយករឿងរ៉ាវទាំងអស់យើងមិនមែនធ្វើអីទៅគេសុបាយចិត្តទាំងអស់គ្នាទេហើយក៏មិនមែនប្រកាសថាឲ្យតែយើងធ្វើអីទៅគេកាត់ទុកទាំងអស់ដែរអញ្ចឹងវាមានចំណុចអាក្រក់វាមានចំណុចល្អប៉ុន្តែយើងព្រមទទួលយកបានស្វាកម្មបានគ្រប់រឿងតែអ្វីដែលសំខាន់របស់យើង យើងទទួលយកឲ្យយើងរៀនផ្លាស់ប្ដូរនៅអ្វីដែលយើងធ្លាប់និយាយទៅគេមិនពេញចិត្តគេមិនសប្បាយចិត្តនៅឥរិយាបថណាមួយដែលធ្វើទៅគេមិនសូវសប្បាយចិត្តមួយយើងហើយគេរិះគន់យើងអញ្ចឹងយើងព្រមទទួលយកទាំងអស់នឹងហេតុដែលយើងទទួលយកឲ្យព្រមធ្វើហើយនឹងព្រមធ្វើការផ្លាស់ប្ដូរគឺធ្វើឲ្យខ្លួនឯងមានការអភិវឌ្ឍមួយដល់ល្អតែបើយើងប្រកាន់មនុស្សអាត្មានិយម ធ្វើអីគេរិះគន់មិនបានខឹងគេបើគេសរសើរជោផ្លេចគិតអ្វីអ្វីទាំងអស់នេះជាចំណុចមួយដែលมันអាចអភិវឌ្ឍខ្លួនឯងបាននេះពិភពលោកមួយនេះក្នុងមួយថ្ងៃមានការប្រែប្រួលច្រើនណាស់អញ្ចឹងយើងរៀនធ្វើការផ្លាស់ប្ដូរទៅតាមនឹងផងព្រមទទួលរឿងរ៉ាវទាំងអស់ជាពិសេសអ្វីអ្វីដែលនៅជុំវិញខ្លួនយើងដែលមានកើតមានចំពោះអត្តយាត្រយើងធ្វើរាល់ថ្ងៃ ច <tries> uh, ំណុចទ thư... mm, xa... ី2គឺបញ្ឈប់ការរោគレសនិងបន្តុះអ្នកតន្ត្រីភិជាលមនុស្សយើងពេលណាដែលយើងធ្វើខុសអីមួយមិនប្រមយកកំហុសខ្លួនឯងទេមិនប្រមគិតថាខ្លួនឯងទេគិតថាអ្នកតន្ត្រីធ្វើអញ្ចឹងបានខ្ញុំនឹងវាខុសហើយអានឹងច្រើនចាំខ្ញុំអីមិនខុសហើយដោយសារដោយសារគាត់នឹងខ្ញុំអីខ្ញុំមិនខុសហើយអានឹង ជាเลห์កាលណានិយាយពាក្យថាเลห์មួយម៉ាត់នេះគឺពិបាកស្ដាប់រោគเลห์រោគកលនឹងដើម្បីឲ្យរួចខ្លួនទេហើយទៅស្ដីបន្ទោសគេថែមហើយអត់ព្រមទទួលខ្លួនឯងថាខ្លួនឯងធ្វើនឹងទេដែលដែលជាហេតុមួយធ្វើឲ្យខុសតែអត់ទេរោគเลห์រោគកលដើម្បីស្ដីបន្ទោសគេឧទាហរណ៍ថាកលែងគ្រួសារសហគមន៍មួយឬក៏កលែងក្រុមហ៊ុនការងារណាមួយមានបុគ្គលិក ធ្វើការជាមួយគ្នា4-10នាទីទៅខខំព្រមទទួលស្គាល់យើងខ្លួនយើងខខណាតែដោយសារគាត់នឹងទេបានខ្ញុំខខហើយខ្ញុំកណាអាមាត្យភិបលើកឡើងមកដូចនេះមិនមែនបាននេះតែត្រូវទាំងអស់តែប៉ុន្តែឲ្យយើងរៀនដើម្បីកំរោគលេះនិងស្ដីបន្ទោសអ្នកដតីរៀនទំនួខខត្រូវដោយខ្លួនឯងខខលើខ្លួនយើងហើយមិនស្ដីបន្ទោសអ្នកដតីទេកាលណាយើងគ្រកលេះឲ្យស្ដីបន្ទោសអ្នកដតីរឿងហ្នឹងកើតមានចំពោះយើងរហូត ការងារណាក៏ដោយក៏កើតមានចំពោះយើងរហូតព្រោះអីយើងទំលាប់របស់យើងមួយគឺកិត្តាពីខុសស្ដែងបទៅគេរោគឡេះរោគកលរោគលបិចអញ្ចឹងចោលដើម្បីស្ដែងបទៅគេកុំឲ្យយើងហ្នឹងវាខខខ្លួនឯងហ្នឹងវាខខខ្លាំងពេកតាមពិតទៅខ្លួនយើងដឹងខខបន្តែខ្លួនយើងរោគឡេះហើយទៅខឹងសម្បាទៅបទៅអ្នកដេតនេះជាចំណុចមួយដែលធ្វើឲ្យយើងអត់ជោគជ័យអត់ចេះអភិវឌ្ឍខ្លួនឯងទេហើយចំណុចមួយហ្នឹង បើកាលណាយើងមិនរលេះនឹងស្ដីបន្ទោអ្នកតៃយើងហ៊ានទៅខ្លួនខុសថាកំហុសនេះខ្ញុំអ្នកធ្វើដល់ខ្លួនខ្ញុំហើយខ្ញុំនឹងកែវានៅពេលដែលខ្ញុំធ្វើថ្ងៃក្រោយទៀតបើចំណុចនឹងខ្ញុំខុសទៀតអានឹងខ្ញុំសោកចិត្តទទួលថាខ្ញុំនឹងខុសបិទប្រកាសឲ្យខ្ញុំនឹងទនីថាអ្នកទាំងអស់គ្នាមិនក្ដៅហាយរស្ការខ្ញុំទេអានត្រង់ហ្នឹងដែរហៅថារៀនអភិវឌ្ឍកែខ្លួនឯងកែកុនខ្លួនឯងដល់ខ្លួនឯង ហើយថ្ងៃក្រោយគឺយើងមានភ ieck ខ្លះហានហើយបើបើរលេសរកកលស្ដីបន្ទោគេថ្ងៃក្រោយអាចមានភ ieck ខ្លះហាននៅដដែលចំណុចទី3ចំណុចទី3គឺធ្វើជាគំរូសម្រាប់អ្នកដតៃរឿងធ្វើជាគំរូសម្រាប់អ្នកដតៃនេះយើងមានអស្ទេយើងមួយនៅក្នុងខួរក្បាលបាត់ហើយថារាល់ថ្ងៃយើងជាគំរូគេហើយធ្វើអីគឺយើងត្រូវដើរមុនគេ ធ្វើអីយើងត្រូវនិយាយមុនគេធ្វើអីយើងត្រូវសរសេរមុនគេធ្វើអីយើងត្រូវផ្ដើមយោបល់ផ្ដើមកំណត់មុនគេអញ្ចឹងប្រកាសណាស់ថាបើសិនជាយើងតាំងខ្លួនថាយើងជាគម្ពីរគេគឺយើងត្រូវអភិវឌ្ឍចំណេះដឹងខ្លួនឯងរាល់ថ្ងៃកែកွនចំណុចអវិជ្ជមានរបស់ខ្លួនឯងរាល់ថ្ងៃកែចំណុចដែលខ្លួនឯងនិយាយរាល់ថ្ងៃការកែចំណុចអវិជ្ជមានការកែចំណុចកំហុសរបស់យើង ការខំដើម្បីឲ្យយើងមានចំណេះដឹងបន្តទៀតគឺជាកតារចាំបាច់បំផុតសម្រាប់ក្នុងនាមយើងជាគំរូរបស់គេចុះសុទ្ធតែយើងធ្វើរបៀបម៉េចឧទាហរណ៍ថាយើងជាគំរូគេនៅក្នុងនៅក្នុងការងារមួយហ្នឹងបានន័យថាក្នុងការងារមួយហ្នឹងគេថាបកគលកហ្នឹងកាណាគាត់ធ្វើគឺគាត់ធ្វើច្រើនតែជោគជ័យល្អ អញ្ចឹងបើខ្សិននេះក្នុងការងារមួយហ្នឹងដែលយើងធ្វើគឺចាំយើងហើយគឺចាំមើលយើងហើយហើយគេនឹងយកគម្រូពីយើងអញ្ចឹងបើយើងនៅធ្វើតែចំណុចហ្នឹងដអដែលដអដែលយើងគ្មានបានតែសិក្សាបន្ថែមយើងគ្មានបានកែកុនបន្ថែមអវ័យក៏ដោយដអដែលដអដែលគឺវាអត់សូវបានចំណុចល្អប៉ុន្មានទេអញ្ចឹងល្អលើកនេះ10%ល្អលើកក្រោយ20%ល្អលើកនេះ20%ល្អលើកក្រោយទៀត30% អញ្ចឹងយើងធ្វើគំរូគេបានរហូតហើយអ្នកដែលធ្វើជាគំរូគេគឺជាមនុស្សដែលមិនខ្ជិលមិនខ្ជិលទេគណណាយើងធ្វើគំរូគេយើងអត់ខ្ជិលទេអត់ខ្ជិលហើយយើងខំប្រឹងឧទាហរណ៍ថាជាគ្រូបរិញ្ញាបត្រគេយើងត្រូវតើរោគចំណេះដឹងសម្រាប់យើងខ្លួនឯងទៀតបន្ថែមទៅលើការសិក្សាប្រចាំថ្ងៃមេរៀនយើងយើងឆ្លប់រៀនដែរយើងឆ្លប់ដាក់ឲ្យកូនសិស្សរៀនមេរៀនហ្នឹងគិតតាកូនសិស្សហ្នឹងវាឡើងឋានៈទៅហើយអញ្ចឹង មេរៀនដរដ ael បរៀនសិស្សថ្មីទេមែនរឿងរ៉ាវហ្នឹងវាពិតយ៉ាងម៉េចថាមេរៀនដរដ ael តែសិស្សថ្មីប៉ុន្តែវាត្រូវយកអ្វីដែលជាបញ្ហាចាំបាច់អ្វីដែលជាបញ្ហាពិសេសចំណុចគន្លឹះសំខាន់ក្នុងអកការអភិវឌ្ឍគំនិតខ្លួនឯងមួយនៅក្នុងចំណុចនៃមេរៀនដរដ ael ប៉ុន្តែធ្វើឲ្យប្លែកឃើញទេធ្វើឲ្យប្លែកឬក៏មានគន្លឹះដរដ ael មែនប៉ុន្តែមានចំណុចពិសេសឃើញទេ ហើយនឹងយើងនៅតែគំរូគេអញ្ចឹងមួយទៀតយើងចេះខ្មាស់ខ្លួនឯងណាកាលណាយើងជាគំរូគេយើងអត់ហ៊ាននិយាយអត់ប្រយោជន៍ច្រើនទេយើងអត់ហ៊ានធ្វើរឿងរ៉ាវណាដែលធ្វើឲ្យអ្នកគេចាំមើលយើងយកលំនាំតាមយើងឬចាប់ចំណុចយើងវិញយើងរៀនកែកွန်ខ្លួនឯងព្រះពុទ្ធជាអង្គម្ចាស់ព្រះអង្គសំដែងឲ្យថាទូលមានគេយ៉ាងម៉េចទៅឬអនុវត្តខ្លួនឯងយ៉ាងណោះឃើញទេ អញ្ចឹងបើយើងជាគម្ពីរគេយ៉ាងណាយើងត្រូវធ្វើខ្លួនឯងយ៉ាងនោះគ្រូបរិញ្ញធ្វើឲ្យសំជាគ្រូបរិញ្ញក្នុងនាមជាឋានៈដឹកនាំធ្វើឲ្យសំជាឋានៈដឹកនាំក្នុងនាមជាមេគ្រួសារធ្វើឲ្យសំជាមេគ្រួសារអាហ្នឹងបានហៅថាខ្លួនឯងអភិវឌ្ឍខ្លួនឯងបានចំណុចទី4គឺការអភ័យទោសណ៎ណាក៏ដោយក៏ចេះខុសដែរ យើងមិនមែនខុសដៃយកដៃខុសជើងយកជើងទេការអភ័យទោសនេះបើសិនទីយើងមាននៅក្នុងខ្លួនណាគឺអ្វីៗល្អច្រើនណាស់ព្រោះយើងមានអភ័យឲ្យគេរហូតហើយយើងត្រូវចាំទុកថាននណាក៏ដែរធ្វើអីគឺតែងតែមានកំហុសមួយឬក៏ពីរនៅក្នុងចំណុចមួយដែលធ្វើហ្នឹងហើយអញ្ចឹងយើងរៀនអភ័យឲ្យគេជានិចអឺពេលខ្លះបើយើងអត់មានអភ័យខុសដៃយកដៃខុសជើងយកជើងទាំងកូនយើងក៏ដែរ ក៏វាមានបញ្ហាដែរក្នុងការអប់រំក្មេងនៅក្នុងក្រមគ្រួសារយើងដែរអញ្ចឹងបើខុសអភ័យទោសតែអភ័យទោសទៅទៅតែមានកន្លឹះមួយទៀតប្រាប់ក្នុងការអភ័យទោសឧទាហរណ៍ថាកូនយកទូរស័ព្ទជួចចិតតែលេងហ្គេមដែរបើអត់លេងហ្គេមវានឹងអត់សុខទេអញ្ចឹងត្រូវដំបងឡើយយើងត្រូវប្រាប់កូនបើកូនឯងលេងទៀតយ៉ាងនេះយ៉ាងនេះយ៉ាងនេះតែកូនលេងទៀតយើងត្រូវប្រាប់ទៀត អ្នកចំណុចដែលពិសេសចេះចំណុចដែលអវិជំនីចេះឈប់លេងហើយកុំទៅបន្ទោសកម្ពុជាករណីគ្នាយកទូរស័ព្ទយកទៅលេងហ្គេមស្បតវៃគ្នាណាវៃគ្នាប៉ះដៃវៃដៃប៉ះជើងតាត់ជើងអាហ្នឹងច្រើនតែខ្លួនយើងអត់ស្ូវបានអភិវឌ្ឍខ្លួនឯងឲ្យវាសមជាអ្នកដែលឲ្យអភ័យដោះគេព្រោះអីយើងត្រូវប្រាប់ពីចំណុចនេះវាប៉ះពាល់នឹងចេះវាណែនាំមកដល់ចេះហីវាមិនល្អអញ្ចេះ ចុះស្វតាចុះក្មៃតូចយើងធ្វើម៉េចក្មៃតូចមានរបៀបក្មៃតូចយើងមិនមែនឲ្យគ្នាយំវាធ្លាប់តែអាហ្នឹងបាត់ឲ្យអាហ្នឹងឧទាហរណ៍ថាធ្លាប់តែមើលទូរស័ព្ទអញ្ចឹងយំឲ្យទៅវាទៅវាបាត់ដែរអញ្ចឹងឲ្យទៀតយូយូទៅអាខួសក្បាលវាឲ្យតែយំវាដឹងតែអាហ្នឹងហើយតែយើងមិនឲ្យវាយំថែមអញ្ចឹងយើងយកអីទៅទលួងវាវិញយុវិធីសាសមានច្រើនណាញាតិយំអ្នកចំកូនបានដឹងច្រើននេះគ្រាន់តែខ្ញុំណារត្នាធម៌ភិបនិយាយតែតាម ក្មេងគឺអញ្ចឹងឯងអញ្ចឹងយើងរៀនអភ័យក្នុងនាមយើងប្រធានគេមេគេយើងជាថាកែគេអញ្ចឹងដែរបុគ្គលខុសអីតិចតួចមិនមែនទៅបន្ទោសទៅស្ដីទៅជេរនៅមុខគេមុខឯងទៅបន្ទោសគ្នានៅមុខគេមុខឯងទេវិធីសាស្ត្រនិយាយពាក្យខ្លះនិយាយទៅណានិយាយមួយម៉ាត់ស្មើនឹងបន្ទោស10ដងពាក្យខ្លះនិយាយតមួយម៉ាត់ទេក្នុងនៃអប់រំក្នុងនៃកែកុនប៉ុន្តែវាស្មើនឹងអវ័យដែល យើងបានវាយបានទាត់បានធាក់10 20ដកនោះពាក្យសម្តីខ្លះធ្ងន់ណាស់ដូចបូរាណលោកថានិយាយមួយម៉ាត់ស្មើនឹងកាប់មួយបថាវมันធម្មតាទេពាក្យនិយាយអញ្ចឹងយើងរៀនអភ័យរៀនអនុគ្រោះឲ្យចំពោះអ្នកនៅក្រោមយើងផងអាហ្នឹងជាចំណិចដែលយើងរៀនអភិវឌ្ឍខ្លួនយើងហាយគឺជាចំណិចដែលពិសេសចំណិចទី5គឺរៀនដើម្បីคลายជាអ្នកស្ដាប់ល្អ ទោះបីយើងបកាយនិយាយក៏ដោយយើងនិយាយឲ្យគេស្ដាប់មែនទោះបីយើងបកាយគ្រប់រឿងក៏ដោយយើងបកាយគ្រប់អិយាបទក៏ដោយតែมันអាចបោះបង់ការស្ដាប់បានទេការស្ដាប់នេះជារឿងសំខាន់ណាព្រោះមាត់មានតែមួយទេតែតិចយើងមានពីរមាត់មួយនិយាយតែតិចពីរគឺតិចពីរអាចទៅរឿងរាវបានច្រើនអញ្ចឹងគ្មានអ្វីណាដែលខ្លាំងពូកែជាងការស្ដាប់ទេស្ដាប់ច្រើន ចម្រើនច្រើនតែឲ្យស្ដាប់ចំចំណុចណានាដែលយើងត្រូវស្ដាប់ខាងជំនាញអីយើងត្រូវស្ដាប់យើងមើលបុគ្គលណាដែលគួរស្ដាប់ហើយយកមកវិភាគយកមកអនុវត្តយកមកគិតសិនគិតអនុវត្តធ្វើតាមល្អមិនល្អអាហ្នឹងចាំយើងចេញចេញគោលការណ៍របស់ខ្លួនឯងទៅប៉ុន្តែយើងត្រូវស្ដាប់សិនគ្រប់រឿងរ៉ាវត្រូវតែស្ដាប់ទាំងអស់ពេលខ្លះអឺអានច្រើន វាល្អហើយតែបើអានច្ប란ខ្វះការស្ដាប់ក៏អត់ល្អដែរវាត្រូវផ្សំគ្នាដោយអំងរបស់អ្នកប្រាជ្ញចឹងសុចេពុលីសុនឹងត្រូវស្ដាប់គេចេកកឹតពុត្រូវសូលីនឹងក៏ទុកចំណាំទុកអញ្ចឹងបានន័យថាទាំងបួននេះបាត់ណាមួយអត់បានទេបាត់ចំណុចណាមួយអត់បានទេបើការណាបាត់មួយវាត្រូវយ៉ាប់បន្តិចអញ្ចឹងអានក្តីរៀនក្តីច្បាស់តែ ពេលខ្លះដោយសារបានការស្ដាប់នឹងឯងរិតតែធ្វើឲ្យយើងភ្លឺមនុស្សម្នាក់គូក្បាលម្នាក់មនុស្សពីរនាក់គូក្បាលពីរនាក់មនុស្សម្នាក់និយាយទេពកោសលម្នាក់មនុស្សម្នាក់ទៀតនិយាយទេពកោសលម្នាក់អញ្ចឹងអ្នកដល់ច្រើនដែលមានទេពកោសលក្នុងការនិយាយអ្នកដល់ច្រើនដែលមានទេពកោសលក្នុងការធ្វើអឺបតិបង្ហាញឲ្យយើងស្ដាប់ឲ្យយើងយល់ឲ្យយើងដឹងមានច្រើនណាស់អញ្ចឹងយើងរៀនទទួលការស្ដាប់ឲ្យបានច្បាស់ធ្វើឲ្យគូក្បាលរបស់យើងរៀនឆ្លាត ឲ្យចេះអភិវឌ្ឍខ្លួនឯងបានចំណុចទី6ចំណុចទី6គឺបង្កើតស្នាមញញឹមឲ្យដល់អ្នកដឹកតីដើម្បីឲ្យខ្លួនយើងមានការអភិវឌ្ឍល្អប្រសើរណារៀនឲ្យមានស្នាមញញឹមទៅដល់អ្នកដឹកតីយើងញញឹមទៅដាក់ពិភពលោកពិភពលោកផ្ដាល់ក្តីញញឹមឲ្យយើងយើងញញឹមដាក់ពិភពលោកយើងឈឺចាប់តែម្នាក់យើងទេយើងត្រូវចាំចឹង អញ្ចឹងការញុយញឹមដាក់ពិភពលោកពិភពលោកហ្នឹងឯងជំនវិញយើងហ្នឹងឯងនឹងផ្ដល់ស្នាមញញឹមឲ្យយើងប៉ុន្តែបើយើងយំយើងមុខកញៅដាក់ពិភពលោកពិភពលោកហ្នឹងអត់ដឹងរឿងទេប៉ុន្តែពិភពលោកហ្នឹងក៏មិនបានមកជិះចាប់មកយើងយំហើយនឹងខឹងគឺដឹងតែខ្លួនយើងឃើញណាអញ្ចឹងការផ្ដល់ស្នាមញញឹមឲ្យអ្នកដទៃញញឹមនៅក្នុងកិច្ចការធ្វើធ្វើកិច្ចការផ្សេងៗញញឹមក្នុងការរោគចំនួនឬញញឹមក្នុងការរៀនសូត្រញញឹមឲ្យពិភពលោក គឺពិភពលោកនឹងឯងស្រស់ស្រាយពិភពលោកនេះគឺកើតមានឡើងស្រស់ស្រាយឡើងដោយសារឆ្នាំយុគមមនុស្សនៅក្នុងពិភពលោកប៉ុន្តែពិភពលោកនេះនឹងអួរអត់នៅពេលដែលមនុស្សនៅក្នុងពិភពលោកនឹងធ្វើឲ្យមានបញ្ហានឹងគ្នាទៅវិញទៅមកដោយអឺបណ្ដាប្រទេសមួយចំនួនលើពិភពលោកដែលមានអឺចំនួនរវាងគ្នានឹងគ្នាហ្នឹងពិភពលោកនឹងអាចស្រស់ស្រាយជាមួយទេ ប៉ុន្តែបើផ្ដាល់ស្នាមញញឹមពិភពលោកណែឯងនឹងផ្ដាល់នៅភាពសុខសានសម្រាប់យើងអញ្ចឹងយើងរៀនរៀនសបាយចិត្តជាមួយនឹងស្នាមញញឹមវិញនិយាយដោយញញឹមជួបគ្នាដោយញញឹមការប្រស្រាយតកតងគ្នាដោយភាពញញឹមឃើញណាការដែលផ្ដាល់អํานោយទៀនទៅឲ្យគេដោយស្នាមញញឹមការដែលទទួលយករបស់ដែលគេឲ្យមកយើងដោយស្នាមញញឹមការទទួលពីគ្រោះយោបល់ដោយស្នាមញញឹមជាមួយគ្នា ការផ្ដាល់យោបាល់ឲ្យយើងដល់ស្នាមញញឹមការរកទទួលទានដល់ស្នាមញញឹមសិក្ដីទាំងអស់នោះគឺផ្ដាល់នៅភាពថ្លៃថ្នូរសម្រាប់យើងហើយមានចំណុចមួយពិសេសនៅក្នុងខួរក្បាលយើងគឺធ្វើឲ្យវាក៏ដោយផ្ដាល់ដល់ភាពញញឹមហើយវាមានទំលាប់ដល់ខួរក្បាលយើងហ្នឹងធ្វើឲ្យវាក៏ដោយគឺបានន័យថាសរសើរស្ដាយសរសើរស្ដាយទៅចេញនេះការនិយាយការស្ដីអីពេកខ្លះ យើងអាចដឹងថាយើងកើតទុករឿងអីមកពីណាទេអ្នកដេតីគេមិនដឹងទេបើយើងខ្លួនយើងណាកើតទុកមកពីណាពីណាយើងផ្ដាល់អាភិបកំហឹងក្នុងមាទិនមួយសម្រាប់ឲ្យអ្នកដេតីមើលវាអត់កើតទេអញ្ចឹងស្នាមញញឹមហ្នឹងត្រូវមានគ្រប់កលតិសៈទាំងអស់កាលណាបដអស្នាមញញឹមគ្រប់កលតិសៈទាំងអស់កិច្ចការផ្សេងៗនិងល្អប្រសើរប៉ុន្តែរៀនដោយគំសត់ឬរៀនដោយខឹង ឲ្យតនេតៃមុខខੰងមុខកំសត់មុខយំមុខស្រែកធ្វើឲ្យគេអាណិតជារឿងការសម្ដែងឲ្យអ្នកតេតៃពេញចិត្តឬឲ្យអ្នកតេតៃដឹងថាអញកំពុងតែខੰងអានឹងពីអត់បានប្រយោជន៍អីក្រៅពីខ្លួនយើងទេចឹងយើងរៀនបើកចិត្តឲ្យទូលាយហើយផ្ដាល់ស្ nahm យំអ្នកតូចក៏យំអ្នកធំក៏យំធ្វើកិច្ចការអីក៏ដោយដោយភាពញយញឹមកិច្ចការហ្នឹងវាត្រូវបានជោគជ័យចឹងសរុបមកវិញចំណុចទាំងអស់នេះ ទាំង6យ៉ាងដែលខ្ញុំកណ្ដាលអាត្មាភិបបានលើកឡើងជាវិធីសាស្ត្រសម្អាងឯងសម្អាងបំផុតដែរសម្រាប់អភិវឌ្ឍខ្លួនឯងឲ្យប្រសើរខ្លួនយើងត្រូវការអភិវឌ្ឍរាល់ថ្ងៃយើងដឹងហើយប្រទេសជាតិនីមួយៗត្រូវការអភិវឌ្ឍគ្រប់ហេដ្ឋារចនាសម្ព័ន្ធរបស់ប្រទេសប៉ុន្តែសម្រាប់ខ្លួនយើងខ្លួនឯងហ្នឹងក៏មិនមែនរសនៅដោយរបៀបអញ្ចឹងរាល់ថ្ងៃដែរមួយថ្ងៃមួយថ្ងៃត្រូវមានការអភិវឌ្ឍខ្លួនឯង អភិវឌ្ឍគូកបាលខ្លួនឯងអភិវឌ្ឍពីសម្ដីខ្លួនឯងអភិវឌ្ឍកាយវិការខ្លួនឯងកែគន់ចំពោះអេរិយាបថខ្លួនឯងកែគន់ចំពោះភាពតំណាក់តំណងរវាងគ្នាទៅវិញទៅមកអញ្ចឹងចំណុចវិធីសាស្ត្រសម្ញំបំផុត6យ៉ាងនេះឯងដែលធ្វើឲ្យខ្លួនយើងមានការអភិវឌ្ឍដោយខ្លួនឯងសូមអរគុណច្រើន